call ดร. ธีราចាជំរាបសួរនិងសូមស្វាគមន៍មកកាន់កិច្ចសម្ភាសន៍ Korean Thera Beauty Show ចាគឺតែងតែបានជួបគ្នារៀងរាល់ថ្ងៃតែម្ដងនៅក្នុងវេទិកា3នៃកម្មវិធីកំសាន្តពិភពរីករាយហើយនៅក្នុងថ្ងៃនេះបងប្អូនទាំងអស់គ្នាក៏មកជួបជាមួយនឹងវត្តមានរបស់លោកស្រីអគ្គនាយិកានៃមជ្ឈមណ្ឌលថែរក្សាសម្ផស្ស Thera ដំណើរការកម្មវិធីដោយពិធីការនេះដ៏ស្រស់ស្អាតទាំងពីរអ្នកសូមជើចាជំរាបសួរចាអូខ្ញុំពុកម៉ាក់ខ្ញុំនៅពេលដែលសរសើរថាខ្ញុំស្អាតជាងខ្ញុំមិនសូវទុកចិត្តខ្លួនឯងចុះអូ friend ថ្ងៃនេះ friend ស្អាតមែនតើជឿខ្ញុំ friend ចាតាំងតៃស្អាតណាស់ចាអរគុណច្រើនដែលមកជួបជាមួយនឹងកិច្ចសម្ភារ Korean Thera Beauty Show ហើយអីដែលសំខាន់នោះគឺមិនភ្លេចទេជាមួយនឹងវត្តមានរបស់លោកស្រីអគ្គនាយិកាជួបគាត់ផ្ទាល់តែម្ដងចាជម្រាបសួរជម្រាបសួរសូមអរស្រីចាភីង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 អូជិះ lady ចាតាំង16ឆ្នាំចាពេញក្រមុំបើតោ15이따나맞아이같이이렇게핑크가잘어울리는나이가있고요 、네、어검정이나흰색이잘어울리는나이가있는데맞다이나이따나정말잘늙지않는스타일이고제가캄보디아에한10년살아보니까 、네、캄보디아여자분들이굉장히잘늙지도않고얼굴이귀여운얼굴인것같습니다가탄믹봉등핀짠그쌈지모이는뽀핑짜그빛아유링창그빛맨반대모터는더크메인서스앗해데코왓어인쩌이마오트워가너ប្រទេសកម្ពុជាយើងជាង10ឆ្នាំតែប៉ុន្តែគាត់ក្លែងមើលទៅបងប្អូនដែលជាសភាពនារីខ្មែររបស់យើងអត់ងាយចាស់ហើយបងមើលទៅនៅតែក្មេងស្អាតដដែលចាចាតែប៉ុន្តែបើមែនតែនទៅនៅខាងកូរ៉េក៏ដូចគ្នាដែរតែប៉ុននឹងអកតាអាកាសធាតុទី2នេះគឺប្រកាសថែទាំស្បែកតែម្ដងជាពិសេសមិនបាច់មើលអ្នកណាឆ្ងាយអ្នកឯកទេសសម្រាប់របស់យើងគឺលោកស្រីគាត់ថាអូយលោកឯងស្អាតណាស់បងប្អូនមិនមែនដោយសារតែកាមេរ៉ាទេនៅក្រៅគឺស្បែករលោងដូចកញ្ចក់អញ្ចឹងចាសម្រាប់អតិថិជនដែលគាត់អញ្ជើញមកធីរ៉ាដោយផ្ទាល់តែម្ដងហើយគាត់មើលជាមួយនឹងកម្មវិធីគាត់ថាលោកស្រីនៅក្នុងចាកញ្ចក់ទូទៅបាយ័នស្អាតម្លឹងហើយតែនៅខាងក្រៅហត់តែក្មេងហត់តែស្អាតហើយនិយាយពីស្បែកហ្នឹងគឺឡើងផុសចេញមកតែម្ដងចាហើយដល់ពេលគាត់បានជួបជាមួយនឹងម៉ាម៉ាលោកស្រីវិញគាត់ថាថាលោកស្រីទៅស្អាតតែហើយតែម៉ាម៉ារត់តែស្អាតអ្នកម្ដាយរបស់លោកស្រីក៏ស្អាតតែក្មេងហ្នឹងក៏ស្អាតនិយាយលឹងហៀតទៅ제가바이오는통해서이렇게계속매일방송이나가니까제가가끔중앙시장사투왕이가는거굉장히좋아하거든요시간이돼서가끔가는경우가있거나아니면어디마트에가거나이러면은바이오통해서보신분들이많이있어서어티아라완전니즈카티아라이렇게얘기하시는분들이있어서제가디스카운트굉장히좋아하는데디스카운트못하고가볍게그냥가격을내고오는경우가좀많이있습니다그때땀이야땀테이퍼바이오는그투어아오이면뽕뽕지치라는스코알룩스레이폰에제발사너빼내꽃ឆ្លៀតពេលបានខ្លះខ្លះទៅផ្សារធំថ្មីឬក៏ទៅតាមម៉ាត់ផ្សេងផ្សេងគឺគេតែងតែថាអូលោកគំទីអគ្គនាយិកាបទធីរ៉េមកហើយដល់ពេលគេស្គាល់ច្រើនមកជាទូទៅពេលទិញអីវ៉ាន់អីអញ្ចឹងគាត់ចូលចិត្តតថ្លៃដល់ពេលគេស្គាល់ទៅឡើងហ៊ានតថ្លៃមកហើយអានអានថៃមិញគាត់និយាយថាលោកស្រីក៏អត់បាននិយាយថាគាត់និយាយថាតថ្លៃតែមិនថៃមិញតែមិញលឺគាត់និយាយ discount discount ណាស់ចា discount discount អូដែរជូកាភីញូស្គាល់ស្គាល់ភីញូហើយអើយខឿនច្រានច្រានហើយលឺច្រានច្រានហើយយំអត់ចង់ discount លេហ៊ានលេហ៊ានទៅតាប៉ិនលោកស្រីគាត់ថាទៅផ្សារដូចប្រជាជនធម្មតាទៅតថ្លៃទៀតតែស្រីក៏ផ្លេចខ្លួនថាខ្លួនឯងល្បីសុភស្តាអាចចាជាចាតារាប្រចាំនៅទូទៅបាយ័នដែរបើនិយាយស្រួលស្ដាប់ទៅគឺជា idol ថែរក្សាសម្រាប់របស់បងប្អូនប្រជាប្រដ្ឋកម្ពុជាហ្មងមិនត្រឹមតែថាជាឯកទេសថែតមទេថែមទាំងផលិតនៅផលិតផលដែលល្អល្អដែលបងប្អូនរបស់យើងបានភាពស្រស់ស្អាតពីផលិតផលដល់ធារារបស់យើងនឹងគឺច្រើនមែនតើបើនិយាយមែនតើទៅថាផលិតផលឲ្យតែដាក់អស់ហើយឥឡូវនឹងមានប្រម៉ូសិនទៀតចាមានហើយឥឡូវមានសមាជិកថ្មីចាបំពុំមកហើយបំពុំមកហើយចាកូនកំមបំបត្តិនៅបញ្ហាជួមអាចរុយម៉ៅចាអូចាលោកស្រីគាត់សាកប្រើហើយហើយចាបងប្អូនត្រៀមចាអរគុណបងប្អូនចាអញ្ចឹងត្រឡប់មកជួបជាមួយនឹងចាសម្រាប់នៅក្នុងថ្ងៃនេះគឺនិយាយអំពីមូលហេតុដែលធ្វើឲ្យស្បែករបស់យើងវិវត្តទៅរោគភាពចាស់ចាអញ្ចឹងនៅលើផ្ទៃមុខរបស់យើងដែលយើងមើលទៅឃើញក្មេងឬក៏ឃើញចាស់គឺអាស្រ័យទៅលើស្នាមជ្រួញទេបើស្អីយើងកុំឲ្យជ្រួញគឺក្មេងតែមិនមានជ្រួញគឺរាងចាស់អញ្ចឹងណាចាអញ្ចឹងចង់ដឹងអំពីការថែទាំវ័យរបស់យើងសម្រាប់បងប្អូនដែលគាត់វ័យ20ឆ្នាំគួរថែទាំនិងធ្វើការបំបត្តិជ្រួញបែបណាដែរចាអេយោចានឹង18세이후부터콜라겐이감소하기때문에그때부터콜라겐관리를시작하시는게좋습니다주름은한번생기면100%제거
소화가 되지 않기 때문에 주름 관리도 함께 시작하시는 게 좋은데요. 피부 안에 콜라겐이 많이 생길 수가 있고 생생한 피부 또 탄력 있는 피부를 유지하기 위해서는 저희 테아라에서는 슈퍼 화이트닝 권해드리고 있습니다. 20대는 피부가 아직까지 콜라겐이 많이 남아있고 피부가 건강하기 때문에 다른 케어보다는 피부 톤만 밝게 하면서 피부 건강을 위할 수 있는 그런 케어를 권해드리고 있는데 슈퍼 화이트닝 같은 경우에는 처진 피부를 살짝 올려줄 수가 있고 잔주름이 살짝 있는 부분 같은 경우에 주름 제거를 할 수가 있어서 간단한 케어로 여러분들께 20대 분들에게 많이 권해드리고 있습니다. 그다음 이제 또 스트레이 버전 옆에 내 잡초 달라요. 18년 넘는 그 스마트 콜라겐 남이 나 그놈 스바이드 버전 그 잡다음 갈빤토이 마동 땡 마동 땡 지금 생 그놈 아주 잡이 18년 넘는 그 dân thời do cho ta đã từ lời ca thay sao còn ai miền bành hà trường cả làng tiếp phố thay chưa đúng mà sân chỉ miền bành hà cả làng hai cư và bạn nó không cam chịu ba rồi coi dân thời ca cho nãy pe dù hay mới tết ca chịu ba năm tiết sao có áp man mà rồi thì rồi này và ta còn thay nó không lòng pe tung ai tung mà phải coi mình chỉ bật băng trang để phố thay nó không sáy một bài dân cứ đồng miền khỏi chân trang chắc là bay thay sao ở sáy được bao nhiêu nơi tạm mới ta khơi tăng lư rồi luôn còn ai miền bành hà chưa đúng coi dân cô tại thua ca thay đã sao chỉ một trăm đôi chưa នៅខែមិញមនុស្សថៃសាសំផធីរ៉ាក៏យើងណែនាំឲ្យគាត់ធ្វើសេវាកម្ម Super Whitening ចា៎សេវាកម្ម Super Whitening នេះគឺជួយមែនតើរក្សា collagen ដែលមាននៅក្នុងផ្ទៃមុខរបស់គាត់ហើយជួយបំបាត់ស្នាមឲ្យខ្មៅខ្មៅជាពិសេសនៅពេលដែលមានបញ្ហាជ្រួញអីតិចតួចឬក៏ស្នាមដាក់អីតិចតួចគឺ Super Whitening អាចជួយបានហើយជាពិសេសគឺជួយថែរក្សាឲ្យស្បែករបស់គាត់នៅតែមានសំណើមមើលទៅឃើញដែលភ្លឺសមករលោងផងដែរហើយជាមួយនឹងគ្នាផងដែរគាត់អាចជ្រើសរើសជាមួយនឹងការប្រើប្រាស់ជាផលិតផលដែលខាងមជ្ឈមណ្ឌលណែនាំជូនគាត់ឲ្យប្រើជាប្រចាំផងដែរអញ្ចឹងបើសិនជាគាត់ធ្វើសេវាកម្មហើយគាត់ធ្វើប្រើប្រាស់ជាមួយនឹងផលិតផលជាមួយគ្នានោះស្បែករបស់គាត់មើលទៅនៅតែក្មេងជាងវ័យស្រស់ស្អាតដដែលចា៎គាត់ទៅលើឈ្មោះសេវាកម្មដឹងតែស្អាតទៅ Super Whitening ចា៎ចា៎ចង់ធ្វើចា៎ចា៎ចង់ធ្វើចង់ធ្វើទៀតឥឡូវកុំតាន់អែលដល់វ័យយើងម្ដងហើយចាំមើលតែត្រូវធ្វើសេវាកម្មរបៀបម៉េចយើងប្រើយើងមានវ័យដែរចា៎ដល់វ័យយើង30ឡើងតែគេថាយើងមិនចេះចាស់នោះកុំអត់ចឹងយើងបាច់មាត់អីតែមិនវ័យយើងទេចាចាអញ្ចឹងសម្រាប់អ្នកដែលគាត់មានវ័យចាប់ពី30ឆ្នាំឡើងទៅតើគួរតែចាំទៅថាថែទាំជ្រួញបែបណាដែរចាចាសំស្ទីនឹងបង្កប់ចូលជ្រួញមាន생기는 나이라고 생각하시는 게 좋은데요. 평상시 하품을 하시거나 찡그리는 표정 주름 같은 것들이 굉장히 많이 생길 수가 있고 피부의 기능이 서서히 감소하면서 피부가 거칠어지고 수분감도 떨어지는 경우가 좀 많이 있으니까 잔주름 관리를 시작하시는 게 좋습니다. 이때는 피부 안에 콜라겐과 수분을 함께 넣어줄 수 있는 울트라 듀오를 권해드리고 있고요. 울트라 듀오와 함께 루나 톡스로 관리를 하신다면 주름도 관리하면서 수분 관리도 하실 수 있고요. 그 다음에 기미 주근깨까지 모두 제거할 수 있습니다. 아예그동삼그냥안이제다그저왜뭐다잡다음민빠냐주름깎락내비포다아지왜뭐다그뽕뽕아지왜뽕뽕싸다이봉자근데그저왜뭐다영트요쳇또다들어가타이사삼라라바영다이다이사បញ្ហាសាធិកលាចែនឬក៏ទូនីតិរបស់ស្បែករបស់យើងគឺមានការថយចុះរៀងច្រើនដែរអញ្ចឹងពេលខ្លះគឺអាចមកពីតម្លាត់ដូចជាគាត់ចូលចិត្តនិយាយរឿងជ្រុញចោមអីអញ្ចឹងឬក៏ពេលនិយាយយើងចូលចិត្តធ្វើទឹកមុខអីអញ្ចឹងបងចាចាខំឬក៏ពេលមួម៉ៅឬក៏ច្រឡំគាត់និយាយភ្លាមចេញមកមកចាចាបន្តទៀតមកអូនចាអញ្ចឹងដល់ពេលយើងឧស្សាហ៍ធ្វើអញ្ចឹងទៅយូរយូរទៅអាចទៅជាមានបញ្ហាជ្រួញកាត់ឡើងផងដែរបងអញ្ចឹងយើងគួរតែប្រើប្រាស់ជាមួយនឹងថាមួយទៀតស្បែករបស់យើងពេលដែលយើងនៅក្មេងគឺមើលទៅឃើញតឹងហើយមានសំណើមច្រើនដល់ពេលយើងចូលអវ័យចូល30ទៅគឺស្បែករបស់យើងក៏យើងបាត់បង់សំណើមទៅតាមនឹងដែរអញ្ចឹងគឺយើងគួរតែយកចិត្តទុកដាក់ទៅលើការថែរក្សាដែរអញ្ចឹងអវ័យដែលសំខាន់គឺយើងត្រូវប្រើជាមួយនឹងផលិតផលហើយមួយទៀតគឺយើងប្រើជាមួយនឹងសមាគមនៅខាងជំនួយធារាគឺអ៊ុលត្រាធួចាអ៊ុលត្រាធួនេះគឺល្អមែនតើសម្រាប់អ្នកដែលគាត់មានបញ្ហាថាស្បែកគាត់មើលទៅរាងអត់សូវស្អាតឬក៏មានជ្រួញតូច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 អីហ្នឹងគឺជួយបានច្រើនហើយជាពិសេសគឺចំពោះអតិជនឬក៏បងប្អូនដែលគាត់ឈានចូលដល់វ័យ30ហ្នឹងបងគឺយើងធ្វើការថែរក្សាដោយប្រើសមាគមនេះគឺល្អមួយទៀតគឺថែរក្សាឲ្យស្បែករបស់គាត់មានខ្លាចចានច្រើនផងដែរហើយចំពោះផលិតផលគឺយើងណែនាំជាប្រភេទលូណាថុកការអបលិតផលលូណាថុកនេះគឺល្អមែនតើសម្រាប់អ្នកដែលគាត់មានស្បែកមានបញ្ហាជាប់តិចតួចឬក៏មានអាចរុយឬក៏រុនញើសរបស់គាត់រៀងធំអីហ្នឹងគឺយើងប្រើបានផងដែរហើយគឺជាផលិតផលធម្មជាតិដែលអ្នកដែលគាត់រៀងស្បែករៀងខ្សោយអីក៏យើងអាចប្រើបានដែរចាអញ្ចឹងគ្រប់សំជាមួយនឹងសេវាកម្មហើយនឹងផលិតផលនេះគឺល្អមែនតើសម្រាប់អ្នកដែលគាត់មានវ័យខ្ទង់30អូចាចាអញ្ចឹងមកបងប្អូនដែលចូលដល់វ័យ30ក៏មិនបាច់ភ័យដែរបងប្អូនចាព្រោះថា
ៅធីរាគាត់ត្រៀមទាំងសេវាកម្មហើយនឹងផលិតផលរួចជាស្រេចធ្វើឲ្យបងប្អូនចាបាត់ជ្រួញតែម្ដងឥឡូវនេះដល់វ័យចាដល់វ័យមួយទៀតចាមិនវ័យយើងទេឡើងហើយទៅហើយចាចាបងប្អូនគាត់ចូលដល់វ័យ40ចាតើគាត់ធ្វើការបំបត្តិថែទាំជួនរបស់គាត់បែបណាដែរចា40 대 되면 아무리 이마 주름이 팔자 주름이 완벽하게 생기는 경우가 좀 많이 있고요. 각질층이 두꺼워지면서 피부색도 찍찍해지는 노화 현상이 생길 수가 있습니다. 피지선의 기능 저하로 윤기와 탄력이 떨어지면서 눈가 주름까지 생기기 때문에 40대부터는 정말 철저하게 주름 관리, 수분 관리 하시는 게 좋은데요. 평상시에 저희 티아라에서는 피부 진피층 안에 도움을 줄 수가 있고요. 콜라겐을 만들면서 잔주름을 제거할 수 프락션을 권해드리고 있습니다. 프락션은 요즘 많은 분들이 좋아하고 계시는데 특히 남자분들도 좋아하시고 여자분들 좋아하시는 경우가 많이 있는데 통증도 없으면서 변화가 바로 일어날 수 있는 좋은 머신입니다. ឈានចូលដល់វ័យ40គឺចាប់ផ្ដើមមានបញ្ហាជ្រួញមែនតើបងជាពិសេសនៅក្រែងថ្ងាសរបស់យើងឬក៏កតុយភ្នែកអីហ្នឹងគឺងាយនឹងមានបញ្ហាជ្រួញកាលឡើងមែនតើគឺជ្រួញរៀងទូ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 ចាបងហើយជាពិសេសគឺកោសិកាចាស់ចាស់ហ្នឹងគឺចាប់ផ្ដើមមានក៏ច្រើនផងដែរអញ្ចឹងចំពោះវ័យនេះគឺយើងគួរយកទៅដាស់ទៅលើការថែរក្សាកុំឲ្យមានបញ្ហាជ្រួញហើយគឺយើងកលែកមើលស្បែករបស់យើងដែរគឺថែរក្សាស្បែករបស់យើងមានសំណើមបន្ថែមទៀតផងដែរព្រោះថាស្បែករបស់យើងចាប់ផ្ដើមរៀងខ្សោយអញ្ចឹងទូនីតិរបស់ស្បែកក៏មានការចុះខ្សោយទៅតាមនឹងដែរហើយស្ទប់កោសិកានៃស្បែករបស់យើងក៏រៀងស្ដើងដែរអញ្ចឹងចំពោះនៅខាងមញ្ឆេមដួធេរ៉ាដើម្បីថែរក្សាស្បែករបស់គាត់មើលទៅនៅតែមានភាពស្រស់ស្អាតជួយកាត់បន្ថយបញ្ហាជ្រួញជ្រួញអីផ្សេងផ្សេងគឺយើងណែនាំឲ្យគាត់ធ្វើសេវាកម្ម Hi-Fu មកជាមួយនឹងសេវាកម្ម Fractional ចា៎សេវាកម្មទាំងពីរនេះគឺល្អមែនទែន Hi-Fu គឺជួយបណ្ដុះកោសិកា Collagen ពីខាងក្នុងស្ដប់កោសិកានៃស្បែករបស់គាត់ហើយមិនទេគឺជួយបន្តឹងដូចជាបំបត្តិនៅបញ្ហាជ្រួញត្រង់កន្ទុយភ្នែកឬក៏ថ្ងាសរបស់គាត់ឬក៏កន្លែងច្អូមរបស់គាត់ឯផ្សេងផ្សេងគឺជួយបានច្រើនហើយជាពិសេសធ្វើឲ្យផ្ទៃមុខរបស់គាត់មើលទៅឃើញភ្លឺស្រស់ស្អាតផងដែរហើយដូចជាសេវាកម្ម Fractional នោះក៏មានទូនីតិសំខាន់សម្រាប់ជួយឲ្យស្បែករបស់គាត់ភ្លឺរលោងដែរជាងគេគឺនៅពេលដែលស្បែកគាត់ស្ងួតធ្វើឲ្យរន្ធញើសរបស់គាត់មើលទៅរាងធំបងអញ្ចឹងនៅពេលដែលយើងធ្វើសេវាកម្ម Fractional ហ្នឹងជួយបំរុងរន្ធញើសរបស់គាត់ហើយអ្នកដែលគាត់មានបញ្ហាជ្រាំឬក៏អាចរួយឬក៏មានភាពយឺតធ្លាក់អីតិចតួចឬក៏មានជ្រួញតិចតួចតិចតួចហ្នឹងគឺធ្វើសេវាកម្ម Fractional នេះគឺល្អមែនតើបងគឺប្លែកស្រស់ស្អាតហើយលក្ខណៈធម្មជាតិហើយមានសមត្ថភាពជួយទាំងសុខភាពស្បែករបស់គាត់បន្ថែមទៀតផងដែរចាមួយសំសាមែនតើណាចាបកពីលោកស្រីមកគឺច្បាស់ចាហើយអីដែលសំខាន់គឺរលអូនមានតែញ៉ែអូនតែញ៉ែអូនចាចាបន្តែគាត់មិនថាសិនជាបច្ចេកពាក្យបច្ចេកទេសអីចេញមករលតែម្ដងសើធ្វើទីកងវ៉ាចាបានយើងចាំហើយចាចាប់អែបគ្នហើយអរគុណច្រើនជំនួយការលោកស្រីហ្នឹងហើយចាធីរ៉ាហ្នឹងហើយចាអរគុណច្រើនអញ្ចឹងវគ្គនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនវគ្គក្រោយយើងនឹងធ្វើការបន្តសំណួររបស់យើងជាបន្តទៀតចាអរគុណបងប្អូនទាំងគ្នាត្រឡប់មកជួបជាមួយនឹងកិច្ចសម្ភារ Korean Thera Beauty Show ចានៅសំណួរចុងបញ្ចប់ផងដែរសម្រាប់បងប្អូនដែលគាត់ចង់ដឹងជាមួយនឹងការថែរក្សាសម្រស់ទៅតាមវ័យរបស់គាត់ផងដែរចាអញ្ចឹងបន្តទៀតសម្រាប់បងប្អូនដែលគាត់ចូលដល់វ័យចាបន្តពី20ហើយក៏30 30ហើយក៏40ឥឡូវនេះចូលដល់វ័យ50ឆ្នាំចាតើការថែទាំជ្រួញបែបណាដែរចាហេ50 대가 되면 아무래도 피부 지방층 콜라겐 엘라스틴 모두 다거의진피층에사라진다고생각하시는게좋습니다피부재생능력이떨어지기때문에상처가생기면상처가아물때까지시간도굉장히많이걸리고요그냥멍이나붓기가생겨도유지기간그소멸되는시간이굉장히많이걸리기때문에평상시때자국이생기지않는그런케어를하시는게좋습니다김이죽은게가좀생길수가있고요피부분비가감소하기때문에피부탄력이떨어지고수분부족과피부톤이아주어두워지고칙칙하는경우가좀많이있으니까여러분들평상시때50대에는빨리빨리관리를시작하시는게좋습니다주름도깊어지고얼굴모양도흐트러지기때문에지방을제거할수있고리프팅을할수있는그런케어를하시는게좋습니다엘라스틴리프팅과리퍼부위로50대얼굴관리하시기바랍니다គាត់ថាឈានចូលដល់វ័យ50គឺជាវ័យមួយដែលយើងអាចគិតថាសមាសធាតុ collagen ហើយនិង elastin គឺចិត្តអស់ពីស្តុកកោសិកាស្បែករបស់យើងហើយចាអញ្ចឹងចាបាយបាយចិត្តបាយបាយហើយចាហើយស្តុកកោសិកាស្បែករបស់យើងហ្នឹងក៏ចុះខ្សោយខ្លាំងជាងមុនច្រើនផងដែរជាពិសេសនៅពេលដែលស្តុកកោសិកាស្បែករបស់យើងចុះខ្សោយការថាការបណ្ដុះកោសិកាថ្មីហ្នឹងក៏មានភាពយឺតយ៉ាវដែរគឺអត់រហ័សដូចការដែលយើងនៅវ័យរៀងក្មេងទេអញ្ចឹងនៅពេលដែលគាត់មានបញ្ហាជន់
គឺអត់ងាកមកទេឬក៏មានស្នាមរបួសអីផ្សេងៗគឺអត់ងាកនៅក្នុងការជាសះស្បើយទេអញ្ចឹងចំពោះវ័យនេះគឺយើងគួរតែយកចិត្តទុកដាក់ច្រើនមែនទែនតើតោងជាមួយនឹងសុខភាពស្បែកជាពិសេសគឺធ្វើឲ្យស្បែករបស់គាត់ងាយនឹងស្ងួតហើយពណ៌ស្បែករបស់គាត់គឺស្អាតបងអត់មើលទៅអត់ភ្លឺទេអញ្ចឹងយើង អាចធ្វើការថែសាជាមួយនឹងសេវាកម្មនៅខាងចាំដូធារ៉ាប៉ានសេវាកម្មនៅខាងចាំដូធារ៉ាបើយើងគឺមានសេវាកម្មមួយឈ្មោះថាអេឡាស្ទីមខែបងចាស់ជាសេវាកម្មមួយដែលល្អសម្រាប់អ្នកដែលគាត់មានវ័យខ្ទង់ហាហ្នឹងបងដែលគាត់មានបញ្ហាជ្រួញឬក៏នៅកន្លែងណាមួយគឺគាត់អាចធ្វើបានហើយឃើញមើលទៅឃើញភ្លឺសស្អាតភ្លាមៗហើយមួយទៀតគឺសេវាកម្មលីពូវីចាសេវាកម្មលីពូវីនេះក៏ល្អដែរគឺសេវាកម្មទាំងពីរនេះ ជួយទាំងបន្តឹងហើយក៏ជួយទាំងកម្ចាត់ជាតិខ្លាញ់ដែលមើលទៅរៀងដំដំឬក៏ស្បែកគាត់ដែលមានភាពយឺតធ្លាក់អីផ្សេងផ្សេងហ្នឹងបងចាគឺល្អមែនទែនហើយចំពោះវ័យនេះដែរគឺយើងប្រុងប្រយ័ត្នកុំឲ្យមានបញ្ហាថាមានជួមឬក៏មានហើមអីព្រោះថាតែមានបញ្ហាហើមឬក៏ជួមគឺគាត់អត់ងាយនឹងបាត់ទៅវិញឯងគឺយើងត្រូវការចំណាយពេលយូរអញ្ចឹងបើសិនជាគាត់ធ្វើសេវាកម្មណាមួយដែលបង្កមានផលប៉ះពាល់ដល់បញ្ហាជួមហើមគឺអាចថា
ธรรมดาจ้าจ้าងាយស្រួលស្អាតអញ្ចឹងបងប្អូនរបស់យើងដែលគាត់មានវ័យតាំងពី20 30 40 50អីបាត់ភ័យទេសម្រាប់របស់យើងនៅតែថិតថេរបានដោយសារតែយើងអាចអញ្ជើញមកមជ្ឈមណ្ឌលថែរក្សាសម្រាប់ធារាបានហើយមួយវិញទៀតមិញនេះយើងបាននិយាយពីពាក់ព័ន្ធទៅនឹងការទទួលសេវាកម្មក៏ដូចជាព្យាបាលចាជាមួយនឹងទីមុខរបស់យើងដែលមានបញ្ហាជ្រួញឥឡូវនេះយើងមកចង់ដឹងពីទម្លាប់របស់យើងប្រចាំថ្ងៃតើយើងមានទម្លាប់បែបណាខ្លះទើបធ្វើឲ្យទីមុខរបស់យើងនឹងឡើងជ្រួញបានចា네평소시대습관이굉장히중요합니다이제눈이나쁘신분들이렇게인상을쓰고뭐책을보시거나핸드폰을보시는경우에도주름을만들수가있고이마를자주올리는습관도주름을만들수가있고요화품하실때도인상을많이찌그리시는분들많이계시는그런경우에도주름이생길수가있으니까평상시표정관리특히근육의표정관리로잘하셔야지주름이생기는것을예방할수가있고더깊어지는것도예방할수가있습니다이렇게잘못된관리로눈가주름이라든지미간주름이나이마주름이생겼을때는빨리금방생겼을때케어를하신다면한번에많은변화를볼수가있지만깊어지고굵어진주름은케어하는데시간이오래걸리니까여러분들빨리주름이생겼을때저희태아래에오셔서스템센관리하시면한번에 50% 70% 정도의큰효과를기대할수있습니다ក៏ថាអតីតតងជាមួយនឹងទម្លាប់ប្រចាំថ្ងៃគឺជាមូលហេតុមួយដែលចម្បងបំផុតដែលបង្កមានបញ្ហាជ្រួញជាពិសេសនៅពេលដែលអ្នកគាត់ភ្នែកគាត់រៀងមញោបឬក៏ភ្នែកគាត់លងឹតអីអញ្ចឹងបងពេលមើលសភៅឬក៏មើលទូរស័ព្ទគឺគាត់រៀងជ្រួញណាស់ពីតែកុំចឹងចា៎អត់ទេចា៎ទីចិត្តឆ្លាស់ហើយចា៎ទីចិត្តចា៎បងព្យាបាលហើយបងនៅបានឃើញមកអីកាន់តែច្បាស់មកស្រីកាន់តែច្បាស់ចា៎ចា៎ចាំមើលឃើញច្បាស់បងចាបញ្ហាផ្នែកអត់សូវល្អក៏មួយឬក៏មួយទៀតដូចមានប្រសាសន៍មុននឹងចឹងបងគឺគាត់ចូលចិត្តនិយាយធ្វើទឹកមុខចាសម្ដែងធ្វើទឹកមុខអញ្ចឹងគឺជ្រុញក៏ខ្លាំងដែរចាហើយអ្នកដែលគាត់ចូលចិត្តញីផ្នែកហ្នឹងបងក៏ជ្រុញក៏ជ្រុញច្រើនផងដែរអញ្ចឹងយើងគួរតែកែទម្លាប់ទាំងអស់ហ្នឹងព្រោះពេលដែលយើងនៅក្មេងយើងធ្វើឲ្យគឺបាត់ទៅវិញអត់អីទេប៉ុន្តែនៅពេលដែលយើងព្យាយាមធ្វើយូរៗទៅបង្កទៅជាជ្រួញតូចតូចយូរៗទៅបង្កទៅជាជ្រួញកាន់តែធំអញ្ចឹងចំពោះការព្យាបាលធ្វើឲ្យជ្រួញរបស់គាត់បាត់ទៅវិញហ្នឹងគឺប្រហែលនៅក្នុងការព្យាបាលខ្លាំងមែនទែនអញ្ចឹងគឺយើងគួរតែកុំឲ្យមានបញ្ហាជ្រួញនឹងកើតឡើងហើយបើសិនជាគាត់ចាប់ដើមថាគាត់ចាប់បារម្ភថាមានជ្រួញរៀងតូចតូចគាត់គួរតែប្រញាប់ធ្វើការថែសាលឿនអាហ្នឹងគឺល្អបងព្រោះថាបើសិនជាទុកដល់ពេលយូរទៅការព្យាបាលគឺពិបាកហើយយើងត្រូវចំណាយច្រើនចា៎ហើយពេលវេលាក៏យើងក៏ចំណាយច្រើនដែរអញ្ចឹងចំពោះសេវាកម្មនៅខាងមជ្ឈមណ្ឌលគឺយើងមានសេវាកម្មមួយឈ្មោះថា stem cell care ជាសេវាកម្មមួយដែលល្អសម្រាប់អ្នកដែលគាត់មានបញ្ហាជ្រួញតូចតូចឬក៏គាត់ចង់បន្តនៅផ្នែកណាមួយនៃផ្ទៃមុខរបស់គាត់គឺយើងអាចធ្វើបានហើយមានសុខភាពខ្ពស់ទៀតផងដែរហើយប្រសិទ្ធភាពក៏ល្អដែរបងគឺធ្វើឲ្យគាត់អាចឃើញសុខភាពភ្លាមភ្លាមតែម្ដងចា៎ក្រោយបានស្ដាប់ហើយបងប្អូនចាមានអារម្មណ៍អូស្រឡះខ្លួនហ្មងគូចិត្តហ្មងចាឡើងបាក់ចិត្តរឿងចាការកានឡាអាយុហើយចាអញ្ចឹងរីករាយតែម្ដងព្រោះថានៅធីរ៉ាគឺគាត់មានដំណោះស្រាយជូនដល់បងប្អូនដល់គ្នាហើយនឹងមានសេវាកម្មដែរជួយទប់ស្កាត់បញ្ហាជ្រួញនិងព្យាបាលថែទាំបំបត្តិនៅបញ្ហាចាជួយជ្រួញនៅលើផ្ទៃមុខរបស់បងប្អូនបានផងដែរអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលកំពុងតាមដានទស្សនាកុំបារម្ភចា Don't care ចាមកធីរ៉ាអកលស្រីមានពាក្យប៉ុយ៉ាងណាដែរចាសុំជឿយូរជាមួយនឹង얼굴 케어라든지몸케어많은관심을가지고계
많으신데 특히 이렇게 목이 좀 긴 그런 케어를 원하시는 분들이 많이 계십니다. 얼굴 V라인을 만들고 어깨 관리를 함께 하신다면 한 번에 뭐 얼굴 라인도 예뻐지지만 목도 좀 길게 만들 수가 있으니까 여러분들이 오셔가지고 어깨 라인 케어도 받으시고 V라인도 함께 관리하시기 바랍니다. 저희 티아라에서 판매하는 제품도 굉장히 좋지만 닥터 티아라 제품도 굉장히 퀄리티 있고 좋은 제품이니까 닥터 티아라도 기억해 주시기 바랍니다. ក៏តែបច្ចុប្បន្នគឺអតីតជនរបស់យើងគឺគាត់ធ្វើការថែសាទៅលើផ្ទៃមុខរបស់គាត់ហើយគឺដងខ្លួនរបស់គាត់គាត់យកចិត្តទៅដាក់ច្រើនផងដែរជាពិសេសគឺគាត់ចូលចិត្តឃើញករបស់គាត់រៀងស្លាស់រៀងវែងស្អាតបងអញ្ចឹងគឺយើងមានសេវាកម្មដើម្បីជួយកុំឲ្យសាច់ស្មារបស់គាត់រៀងឡើងមើលទៅឃើញករបស់យើងស្លាស់ហើយផ្ទៃមុខរបស់គាត់ឃើញស្រស់ស្អាតបែបធម្មជាតិបន្តិចមើលទៅឃើញ ແລະតាមគ្មានជាងវ័យបឋមទៀតផងដែរបងហើយការធ្វើសេវាកម្មនៅមជ្ឈមណ្ឌលធីរ៉ៃហើយខាងមជ្ឈមណ្ឌលធីរ៉ាដែលផលិតដោយមជ្ឈមណ្ឌលធីរ៉ាផ្ទាល់ផងដែរអញ្ចឹងគឺជាផលិតផលមួយដែលល្អដែលបងប្អូនអាចមានទំនុកចិត្តនៅក្នុងការប្រើប្រាស់ផងដែរចាពូថាសម្រាប់ផលិតផលដុកទ័រធីរ៉ារបស់យើងគឺឈានមុខគេតែម្ដងពិសេសចាគឺមានជាមួយនៅផលិតផលថែរក្សាស្បែកជាច្រើនមុខរួមគ្នាតែម្ដងនៅក្នុងចាគេហៅថាក្រុមហ
tích cứ tên bị đầm nắng chai chai rồi có bóng ôn tên bị sao tầm nợp y ôm sao tầm nợp chị mong sao tầm nợp lạc kì kì thì cần nơi cả điên miệt được nè chà hai căn tài nghĩa xua có đi chị tụ ban nơi chà cao bò rồi miên căn tài chấp ba cao bạc sao dụng bó căn tài chấp ba tài mẹ đông chùm mùi nâng nẹ chùm điên bó dưỡng cư lục xe đẹp kẹ nè cả thi ra bóng ôn chế mó thi ra tài mẹ đông chà cư miên tì tăng tên lệ mà bóng nó phải phân lệ mà bóng bóng rồi hà bí sẵn cắt phân bình thoái khăn sai sốc rì tình phân bình rưu có tệ tông một căn lệ tù sắp xôn đọc cột bốn phải bốn phạm bí rồi chết sắp rầm bí xôn phải sắp rầm bây bây học bốn xôn xôn đọc mùi xôn đọc ក្នុងកម្មវិធីរបស់យើងក៏ដូចជាចែករំលែកទៅនឹងបទពិសោធន៍ក្នុងការថែទាំសម្រស់សុខភាពជូនដល់បងប្អូនទស្សនិកជនដែលតែងតែគាំទ្រជាមួយនឹងកម្មវិធីរបស់យើងសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាអរគុណដល់លោកអ្នកហើយក៏ដូចជាសូមអរគុណដល់ទស្សនិកជនដែលតែងតែគាំទ្រសម្រាប់ពេលនេះយើងខ្ញុំសូមអរគុណសូមគោរពលាជម្រាបលាបាយបាយ